ขนมครัวซานั้นเป็นสมบูรณ์เนี่ยประตูปะเฉินไปหรือกระทานเนี่ยประตูเฉินไปมันใต้ไปความเนี่ยนอนเพลย์แบบไปจังเหมือนนู้นนั้นกันนะแต่ก่อนรู้ในขนมปะอยากการจังยูยูเต้เวเตอร์จิการเรื่องโตจัดเวเตอร์จิการเรื่องเปรียบเทียบได้แล้วปุ่งมาได้คลาติสโจจัดโยะโกนครัวไหนนั่งเติมเปรียบเทียบหนึ่งเนี่ยเราเตยเติมเปรียบประตูอย่างเนี่ยเราเตยให้เปรียบขนมในปะอับដល់ពេលចឹងពីមួយពេលទៅមួយពេលគឺធ្វើឲ្យកូនហ្នឹងគឺបាក់ទឹកចិត្តបាទអញ្ចឹងវាមានហេតុរបស់វាអញ្ចឹងហ៎អញ្ចឹងបើសិនជាសំណួរដូចបងប្អូនសួរថាយុវវ័យដែលបាក់ទឹកចិត្តក្មេងៗដែលគាត់អស់សង្ឃឹមហ្នឹងតើតើយើងត្រូវមានវិធីអីដើម្បីជួយលើកទឹកចិត្តគាត់វិធីមានច្រើនណាស់ប៉ុន្តែវិធីដែលល្អចាំបាច់ចំពោះមុខគឺមានពីរទី1គឺសូមឲ្យឪពុកម្ដាយហ្នឹងត្រូវចេះផ្ដល់កម្លាំងចិត្តលើកទឹកចិត្តផ្ដល់ការណែនាំដល់កូនណាព្រោះកូនហ្នឹងវានៅក្នុងផ្ទះរាល់ថ្ងៃបាទហើយបើថាឪពុកម្ដាយមិនចេះលើកទឹកចិត្តកូនមិនចេះនិយាយពាក្យល្អល្អណែនាំកូននេះអាហ្នឹងតើឪពុកម្ដាយហ្នឹងត្រូវរៀនសូត្រដែរបាទព្រោះហេតុអីបានយើងត្រូវរៀនសូត្រពីព្រោះយើងបង្កើតកូនមកហើយយើងត្រូវរៀនអប់រំកូនហ្នឹងឲ្យបានល្អទៅទៀតបើមិនអញ្ចឹងទេតែយើងបង្កើតកូនមកយើងបាត់អាការអប់រំកូននៅក្នុងផ្ទះហើយខ្ញុំជឿថាខ្ញុំនិយាយហ្នឹងមិនមែនឪពុកម្ដាយគាត់មិនចេះហើយមិនមែនចេតនាឪពុកហ្នឹងគឺចង់បំផ្លាញកូនទេឪពុកម្ដាយចង់បំផ្លាញប៉ុន្តែពេលខ្លះទម្លាប់រស់នៅរបស់គាត់ពីដូនតាមកគាត់ចូលចិត្តតែអញ្ចឹងអ្នកខ្លះចូលចិត្តប្រាហិង្សាដើម្បីអប់រំកូនឧទាហរណ៍អញ្ចឹងឬក៏ចង់ឲ្យកូនល្អប៉ុន្តែមិនរសើរកូនទេតែងតែយកកូនហ្នឹងទៅប្រៀបប្រដូចនឹងអ្នកដទៃហើយក្នុងន័យប្រអាប់គ្នាដល់ពេលអញ្ចឹងអាបរិយាកាសហ្នឹងវារួមរិតយូរយូរទៅវាធ្វើឲ្យមនុស្សហ្នឹងបាក់ទឹកចិត្តហើយអស់សង្ឃឹមនឹងឯងអញ្ចឹង